ជំរាបសួនអូនចាដំបងនេះណែនាំឈ្មោះជាផ្លូវការទទួលស្នេហ៍ជនមន្តិចខ្ញុំថាទៅដល់មកវិញកាលពីថ្ងៃណាដែរខ្ញុំត្រឡប់មកវិញថ្ងៃទី 14 អរគុណបងសម្រាប់អារម្មណ៍របស់ខ្ញុំតំនឹងបជារំភើដល់ពេលដែរឃើញបងប្អូនខ្មែរយើងជាមួយនឹងបណ្ដាសិល្បករជាច្រើនចាំទទួលខ្ញុំនេះពលានហើយសញ្ញាការដំណើរការប្រកួតយើងគិតជាសិទ្ធិស្មានហើយមែនតើពួកយើងទៅប្រកួតនេះពួកខ្ញុំទៅតែពីអ្នកទេការផែនដំបូងគឺបង្រត់គាត់ថាគាត់ទៅជាមួយប៉ុន្តែអ្នកទាំងអស់គ្នាឃើញហើយថាគាត់ជាប់ជាមួយនឹងកម្មវិធី តែថ្ងៃពួកយើងគឺមានតាពីអ្នកយើងពួកយើងត្រូវជួយគ្នាទៅវិញទៅមកអញ្ចឹងយ៉ាពួកខ្ញុំធ្វើបានប៉ុណ្្នេះគឺជារំភើបខ្លាំងមែនតើសម្រាប់ប្រទេសជាតិរបស់យើងអាចជួយជម្រាបលម្អិតជាមួយនឹងពានរង្វាន់ដែលប្អូនទទួលបានណាជាមួយនឹងប្អូនស្រីម្នាក់ទៀតអញ្ចឹងតើតើទទួលបានពានរង្វាន់អ្វីខ្លះសម្រាប់រុកខ្ញុំមកផ្ទាល់ខ្ញុំបានចូលទៅដល់ Top 5 ចុងក្រោយហើយសម្រាប់កម្មវិធីរបស់គេគឺគេបានទទួលតំណែងធំបំផុតគឺមីស្ទ័រព្រីធីនអ៊ីនធឺណាសិនណលហើយគឺមានកម្មវិធីមួយទៀតដែលបន្ទាប់ហ្នឹងគឺអ៊ីនធឺណាសិនណលព្រីធីនអូវធីយហើយខ្ញុំទទួលបាននៅតំណែង International Printing of the Year ពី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 
nhom pay mình ta bữa nhom admin sẽ vay tại đây nhưng mà đang là còn thay tư mình hãy chơi mà vậy mấy bữa nhom bây giờ nhom cứ hay ha bàn tay bữa dương dây bữa dương khi dương còn trôi rắm thấy chi dương họ lại tinh ấy cần đây mau mình hãy chơi hay toàn một tiếng nữa chỉ muốn đang pay ha ca sĩ chuột nàng chia bữa ấy chuột nhom nhạc nên khơi cứ miếng cả tôi cái nó khang khói thống đặc biệt cho nhọ vì bạn đang ca sĩ giống như thời ca này chui bàn tay dương admin sơ mình là chui dương thời ca thơ luôn anh chỉ chờ những việc bắt chia lập mạng lang mình ta តែយើងណាបងប្អូនធ្វើបានយ៉ាងល្អเนาะអឺហើយស្រាប់ជាមួយគ្នាផងដែរមានពាក្យបិយបិសម្រាប់អរគុណតរពុកម៉ែបងប្អូនយើងដែលបានចូលរួមគ្រប់តរអូនតាំងពីដើមរហូតដល់ចប់ជាដំបូងខ្ញុំអរគុណជាគេបំផុតអស់ដល់បណ្ដាស្ពនសរទាំងអស់ដែលបានស្ពនសរខ្ញុំទាំងខូស្ទូមទាំងឈុតអូហ្វីសវេនិងឈុតឡើងយន្តហោះទាំងអស់ហើយជាផ្សេងមួយទៀតគឺខ្ញុំអរគុណមែនតើដល់បណ្ដាអ្នកគ្រប់តរកន្លងមកដែលតែងតែគ្រប់តរដូចខ្ញុំមក
nó chỉ là phim ở Campuchia vậy.